អីអីអីចិត្តតែគិតឲ្យមើលច្បាស់ អូនហ្នឹងឯងឯងហ្នឹងឯងមិនយកអាទូចមកពីណាហ្នឹងវាអត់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 ស្គាល់ផ្ទះទេវាមកឈប់អីហ្នឹងអូន ចូលមកធ្វើការហើយម៉ែ ចែ មកដល់យូរដែរអូន បាទ មកដល់យូរនៅ ដល់យូរហើយ អូយតែឃើញតែគ្នាមានដូងមកពីស្រុកញ៉ាំទេនេះដូង អើយអាបាញ់ ដូងធម្មជាតិ និយាយអត់ឯងមិនឲ្យ បាទ តែគេដៃអួត តែអញយកមកធ្វើអី ឯងបោះចោលក្អួតហ្នឹងឯងដាក់ថងឯងឯងដាក់ធ្វើអីគេ ដឹងបោះចោលណាឃើញក្នុងងាំផងអត់ហ៊ានបោះចោលបោះចោលមិន អត់ឯងមកផ្ញើមួយតកងណាតាក់ ឯង ស៊ីទៅ ឯងជិះឡានមកពុលមែន ពល អញអញអើយទៅទៅមកឡើងឡើងមកឲ្យគេជន់ឡានជន់មកដល់ផ្ទះអត់ឯងប្រញាប់នេះផងឲ្យអើយអញអញ ប្លែក ចាំមានអីខ្ញុំជួយអត់ អត់មានទេនេះនេះអូនហត់ដូងឲ្យបងជួយកាន់ពាក្យ ណាគេតោះ ហ៎ ណាគេ មីងដោះមីងដោះអ្នកមើលកូនណាចាយហើយអូននេះចាយហៅមកពីស្រុកមកជួយធ្វើការនៅផ្ទះចាយដូចគ្នាអញ្ចឹងណាហេឡូមានការងារអីយកប្រឡប់អីអាចហៅគ្នាពឹងផ្ទះបានអញ្ចឹងណាពាក់បាន អត់ទេពឹងបានតាលុអត់ពាក់អីធ្លាប់ម្ដងហើយអត់ទេ សាមញ្ញយល់ទេពឹងពាក់ណាហៅគ្នារកគ្នាប្រើគ្នាមួយចុកពោះយកប្រឡប់អីចឹងហៅគ្នារកពេលកាឡារកអីលៀបចឹងណាចូលផ្ទះចូលអីដែរកាន់ឆ្លងដៃមកទៀត តាលុ ក្នុងទៅចែងចែងធ្វើដូចភ័យភ័យខ្លាចខ្លាចចឹង យីភ័យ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 ខ្លាចខ្លាចទៅគេតាមដានឯអាប៉ែនឹងខូចណាអាប៉ែនឹងណា ហមប្តីចែងខូចមែន ហៅហៅឲ្យមកតាមដានប្តីចាយហ្នឹងហៅមកធ្វើស្អីចុះ មិនប្តីខ្លួនឯងចែកឲ្យខ្ញុំមើលខ្ញុំខំស្មាតាហៅមកពីខេត្តស្មាឲ្យមកមើលក្រុមហ៊ុនមើលមើលមនុស្សទៅនួយចង់ខ្សែបោទៀតនេះ មកមើលប្តីចាយក៏ល្អសិនទៅនេះការងារល្អការងារហ្នឹងធ្វើល្អឡើងប្រាក់ខែឲ្យឲ្យរបស់ល្អប្រើ មិនគេនោះ ទុកតាមដានប្តីចាយអានេះរបស់ល្អរបស់ថ្មីហ្មង Honor Pad X7 អាហ្នឹងថតច្បាស់ល្អណាសំខាន់ណាទុកថតរាល់សកម្មភាពរបស់ប្តីចាយប្តីចាយខូចសំខាន់ពេលដែលប្តីចាយនៅចិត្តមីដោះយល់ទេ បាទ ថតទាំងអស់ធ្វើស្អីក៏ដោយត្រូវថតទុកការងារល្អទឹកដៃល្អប្រាក់ខែឡើងតាមដានជាប់24ម៉ោងលើ24ម៉ោងលើនៅ បាទហ្នឹង ច្បាស់ល្អថតហើយចាំបាញ់មកឲ្យចាយមកនេះចាយប្រើទូរស័ព្ទម៉ាក Honor Play 10ណាតា បាទបាទ លើនៅ បាទបាទ ចាយចាប់ទៅក្រោមអីចឹងណា បាទ chẳng có anh trai ông mà tam đàn đặt thử quá rồi đặt thử quá ui chúng mày nó ọt nâu tiếc dục sri mà vậy vậy châu thùy ta châu thùy ơi mò lươn rồi mò lươn cái hao bạch lâu rồi តាលុ ដាក់លិទៀតហ្នឹងបែបក្តៅសាច់ពេកមកទៅចូលពេកដាក់មកច្បាស់ចេះ តាលុ អោអាយហើយអស់បាត់ហើយឆៃចាំចាំធ្វើគិតជឿឲ្យយើងកាន់តែចិត្តតែគិតឲ្យមើលច្បាស់ចាប់បានស្រីហៀហូចម៉ែ អាណាហ្នឹងអាណាគេមកបើកភួយអញ ចៃមកមកនៅអីហ្នឹង ហីមកនៅណាមកតែបន្ទប់ចាយអីហើយមកធ្វើស្អី បើពីឃើញអស់ហើយ អូ វាធ្វើអាអាថោកឯងចូលមកស្អីអញពូមៀ អូយខ្ញុំ Sorry sorry ហើយមកធ្វើស្អីឆ្ងល់ដែរ ខ្ញុំមកតាមដានគាត់ឲ្យចែហ្នឹងខ្ញុំស្មានតែនាំមិញដោះមកអើកមកមិនមែនមិញដោះផង ប្រពន្ធអញឯងស្ងាយទេយ៉ា អូយចាប់បាត់ហើយលោកអើយតាំងពីដើមមក មកអាថោកទៅក្រៅវិញលឿនដាច់សង្វាក់អញអស់ សុំទោសអីអើយចែសុំ ហើយ ទោស នេះមើលច្បាស់ទេថាម៉ែដោះហើយមិនមែនម៉ែដោះ អត់ដឹង មិនមែនដោះទេនិយាយដោះអាចច្រឡំមីងដោះ វាភ្លេចណាវាច្រឡំជួបមាត់ហ្នឹង ខ្ញុំមើលពីខុស ទៅទៅទៅក្រៅវិញ វីដេអូ ឯងផុសស្អីឯងទុកនៅក្នុងហ្នឹងឯង ខាងហ្នឹង អើ អញឲ្យតាំងពីដើមបោះចប់ Sorry sorry វាមកអាថោកអញកូនចៅឯងចឹងអីហើយមកទៅ បាទ ហើយមកទៅទៀត ខ្ញុំខាច់ខ្ញុំយកសពចែ ចែហ្នឹង អត់មើលមកទេ វាមកអាថោក និយាយរួមទៅជាមួយនឹង Honor Play 10នេះណាបងប្អូនល្អទាំងតម្លៃល្អទាំងគុណភាពដែលបានបំពាក់មកជាមួយនឹងម៉ាស៊ីនដែលមានកម្លាំងរហូតទៅដល់បាទ Helio G81 ដែលអាចលេងហ្គេមបានល្អបំផុតទាំង Mobile Legends ហើយនិង PUBG នៅក្នុងតម្លៃត្រឹមតែ68ដុល្លារតែប៉ុណ្ណោះដែលមានរូបរាងស្រស់ស្អាតអេក្រង់ធំខ្លាំងដល់ទៅ7អ៊ីញដែលអាចមើល YouTube, Facebook, TikTok បានមួយអែមតែម្ដងហើយបើយើងនិយាយពីទំហំថ្មវិញគឺធំប្រើបានរហូតដល់2ថ្ងៃដែលមានទំហំរហូតដល់5000 mAh ហើយមួយទៀតណាបងប្អូនជាមួយនឹង Honor Pad X7 មិនងាយនឹងរកបានទេណាបងប្អូនជាមួយនឹង Tablet ដែលមានជាមួយនឹងរន្ធដាក់ SIM ប្រើប្រាស់បានទៅដល់ជាមួយនឹង SIM 4G បាទជាមួយនឹង Honor Pad X7 ប្រើប្រាស់ជាមួយនឹង chip របស់ Snapdragon បាទ8 Core បាទជាមួយនឹងតម្លៃត្រឹមតែ129ដុល្លារដែលមានទំហំថ្មធំខ្លាំងជាងគេនៅក្នុងចំណាត់ថ្នាក់តម្លៃបាទទៅដល់7000 20មីលីម៉ែត្រម៉ោងបាទប្រើប្រាស់បានរហូតទៅដល់2ថ្ងៃយ៉ាងងាយស្រួលអញ្ចឹងណាបងប្អូនហើយបើយើងនិយាយពីទំហំអេក្រង់វិញរហូតទៅដល់8ចុចបាទ7អ៊ីងដែលមាន refresh rate រហូតដល់90 Hz ងាយស្រួលក្នុងការចុចនិងប្រើប្រាស់បាទពិសេសគឺកុមារកុមារនិងសិស្សសិស្សតែម្ដងអញ្ចឹងណាបងប្អូនហើយបន្ថែមពីនេះទៀតណាបងប្អូនបើសិនជាបងប្អូនចង់បានតម្លៃក្រោម69ដុល្លារទៀតបងប្អូនក៏អាចមើល model នេះបានអញ្ចឹងណាបាទជាមួយនឹង tablet បាទតម្លៃត្រឹមតែ129ដុល្លារតែប៉ុណ្ណោះ។